បាទជារៀបសួរបងប្អូនបាទខ្ញុំបាទភារាបាទនៅមុខខ្ញុំនេះគេហៅចុងពោបាទចុងពោនេះគឺជារង្វង់មូលដើមពោបាទហើយនៅភូមិនេះគេហៅស្រែ1000បងប្អូនបាទគេហៅស្រែ1000កន្លែងនេះគេហៅចុងពោបាទចុងពោនៅគេហៅម្ដុំនេះគេហៅស្រែ1000ដែរបាទស្រែ1000នេះយើងគឺនៅចិត្តស្រែ100ចន្លោះគ្នាប្រហែល1គីឡូបាទចន្លោះគ្នា1គីឡូដល់ស្រែ1000នេះហ่ะអានេះគឺជារង្វង់មួយចុងពោបាទស្មាននេះថ្ងៃនេះមេឃភ្លៀងតាំងពីព្រឹកមកបាទហើយខ្ញុំក៏ទៅភ្លៀងរាំងទៅចេញថតបាទបាទឥឡូវខ្ញុំជិះទៅតាមផ្លូវនេះបាទខ្ញុំទៅត្រង់បាទគឺថតបងប្អូនមើលម្ដុំដល់ស្រែ1000ហ្នឹងមានអីខ្លះបាទពីមុនកន្លែងនេះសិតតែវាស្រែណាបងប្អូនណាបាទស្រែច្រើនមែនទែនគេហៅស្រែ1000ពីមុនចូលវាស្រែកន្លែងហ្នឹងឥឡូវនេះមានបន្លាយនៅកណ្ដាលបាទនេះគឺជាទឹកបន្លាយបាទពីមុនបន្លាយនេះមានទេណាបងប្អូនទឹកបលៅទេណាបាទនេះបន្លាយបាទគេជីកបន្លាយនៅកណ្ដាលបាទដើម្បីធ្វើទឹកបាទដើម្បីយកទឹកធ្វើស្រែបាទអញ្ចឹងម្ដុំនេះពីមុនជាស្រែទាំងអស់បាទគេហៅស្រែ1000ហ្នឹងគឺស្រែទាំងអស់ហ្មងកន្លែងនេះមុនចូលវាស្រែឥឡូវទិញជាជនច្រើនហ្នឹងគេទិញដីធ្វើផ្ទះបដាហើយតែកាលមុនវាស្រែច្រើនណាស់កន្លែងហ្នឹងបាទឥឡូវគេធ្វើដីឡូលក់ដីឡូធ្វើផ្ទះអស់ហើយធ្វើផ្ទះជួលអស់ហើយមុនកន្លែងនេះអត់មានផ្ទះទេឥឡូវផ្ទះអស់ហើយពេញទាំងអស់ហើយបាទផ្ទះផងបូរីផងបាទបូរីផងផ្ទះផងពេញទាំងអស់ហើយឥឡូវបាទចាំមុនស្រែទាំងអស់ហ្នឹងតានេះគឺវាស្រែបាទ ប
ra là lử tẹt trong ó hơi tẹt ó hơi sẽ tập cái sai này đi tẹt ó hơi cái chiếc ô nó đá rồi mọi bạn cái chiếc ô nó đá rồi Ini satu serai pokoknya.
hơi xài một pon nha cả muốn viên xài chán là lấy chia chôn chán hay cái tính đây vừa phụ đây lô vừa luộc đây luộc theo hay là sẽ tụi một to thiệt